ូច Motorshop ស្វាគមន៍សាជាថ្មីជាមួយនឹងការនិយាយអំពីសេវាកម្មបង់រលូម៉ូតូដែលមិនចាំបាច់មានលុយកក់អត់ចាំបាច់មានអ្នកធានាមិនទាមទារទ្រព្យបញ្ចាំមិនចាំបាច់តកល់ឯកសារស៊ីនបង់ទុកក៏ជើម៉ូតូយកតែជិះបានដែរមិនថាបងធ្វើការរងចាក់បងធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាបលិបងជាតាហ៊ានប៉ៃអឹមរំលោះបានដូចគ្នាមិនថាបងធ្វើការតូចធ្វើការធំរស់ស៊ីទៅរស់ស៊ីធំបងបាច់ទាំងអស់ធ្វើការរងចាក់ធ្វើការសំណងជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជាបលិជាតាហ៊ានប៉ៃអឹមបងបានដូចគ្នាដល់មិនចាំបាច់ចំណាយលុយ100រៀលមកកាក់ម៉ាស៊ីនក៏ជាប់ម៉ូតូយកតែជិះបានគេប្រជុំតែតែណៃថ្ងៃនេះបិណ្ឌមួយឯងបងតាគ្នាអញ្ចឹងបងប្អូនអ្នកក៏ចាំបានម៉ូតូយកតែប្រាប់ប្រាស់បងប្អូនអ្នកក៏ចាំបានម៉ូតូយកតែជិះដើរលេងប្រជុំរុះរាន់កាន់ឯកសារមកកាន់តែកដា2 3ស្លឹកមកបានម៉ូតូយកតែជិះកាន់តែកដាកូពីអូតូថតចំណងមកបានម៉ូតូយកតែជិះរុះរាន់មកបងសំឡាញ់ចិត្តជំរាបសួរបងជំរាបសួរជំរាបសួរទាំងអស់គ្នាបងស្នាញ់ចិត្តឆាអញ្ចឹងម៉មអ្នកគាត់អត់តន់មានលុយគ្រប់សម្រាប់ការទិញម៉ូតូបងបងខ្វះថវិកាសម្រាប់ការទិញម៉ូតូបងបងអាចដាក់ពាក្យបងលើបានជាមួយនឹងហាងប្រាក់សម្បត្តិដែលមិនចាំបាច់ចំណាយលុយតែបងបានម៉ូតូយកតែជិះសម្រាប់កម្មបងរបស់ងាយងាយមិនថាបងធ្វើការរងចាក់ធ្វើការសំណងជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជាបលិសជាតាហ៊ានប៉ៃអឹមរំលោះបានដូចគ្នាធ្វើការតូចធ្វើការធំរស់ស៊ីទៅរស់ស៊ីធំបងបានទាំងអស់ធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិសជាហ៊ានប៉ៃអឹមបងបានដូចគ្នារត់តុកទីរត់តុកកាហ្វេធ្វើការតាមហាងតាមក្រៅអូខេបងបានដូចគ្នាទាំងអស់តែម្ដងបងស្នាក់ចិត្តដែលបងកាន់តែកណ្ដាស់2 3ស្លឹកមកបានតែបងកាន់តែកណ្ដាស់កូពីអូវតូថតចំណងចូលមកបានម៉ូតូយកទៅជិះមិនតន់ជាមសាសមាគមហាងប្រាក់សម្បត្តិអត់ទៀមទីបងជឿតែទៀមទីបងមសាមសាជាមួយនឹងហាងយើងសិនសាអត់អស់លុយឯងខ្លាចឯងនឹងសាបងសមាជិកទាំងអស់គ្នារុះរាន់មកបងសមាជិកមិនថាម៉ូតូមកទឹកមិនថាម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូឆ្កលលេខមានជូតបងទាំងអស់អូតូដាក់លេខឆ្កលលេខមានជូតបងដូចគ្នាចារុះរាន់កាន់ឯកសារមកបងសមាជិកសមាគមបងរលក់ឲ្យមានអត្រាការប្រាក់ទៀបការប្រាក់មាន175 176 177ស្មើនឹង1000ដុល្លារតែ15ដុល្លារដល់16ដុល្លារ100ដុល្លារកម្ម1ដុល្លារជាង60សេនបងផ្ដាច់ថ្ងៃណាឈប់កាត់កាយថ្ងៃហ្នឹងហៀសំណាញ់ចិត្តមានមានរើសបុគ្គលិកទៀតអត់អត់រើសទេបងអើយរើសគ្រប់ហើយបងមួយថ្ងៃមុនរើសឥឡូវឡើងរើសហើយតោះបងមកឆ្ងាយកន្លែងណាគេទៀតសួរបានបងសំណាញ់ចិត្តទាំងអស់គ្នាមិនថាម៉ូតូមកទឹកមិនថាម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូឆ្កោះលេខមានជូនបងទាំងអស់បងសំណាញ់ចិត្តមិនថា Samsung 20 Nexus 20 Lens 20 Scope 2 ADV ម៉ូតូតូចម៉ូតូធំម៉ូតូតូចម៉ូតូដាក់លេខម៉ូតូឆ្កោះលេខរំលោះបាញ់ដល់គ្នាបងសំណាញ់ចិត្តចាមួយខែចិត្តមួយខែបាយមួយខែកៅមួយខែ100តាមសមត្ថភាពបងបដិញ្ញាណាឈប់កាត់កាយឯណឹងបងចារុះរាន់កាន់ឯកសារមកហៀសំណាញ់ចិត្តបាទចំណូលបង150ដុល្លារឡើងទៅលើរំលោះបាននៅតែជួយកបងបានតាក់ខ្លួនឯងកបងបាននៅកន្លែងធ្វើការកបងបានណែអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបរបងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីអ្វីដែលកាន់តែពិសេសបងជួយម៉ូតូតាជីខែ9ខែ11ចាប់បងលុយអីគេយកម៉ូតូតាជីខែ9ខែ11ចាប់បងលុយអីគេរុះរាន់កាន់ឯកសារមកហៀសំឡាញ់ចិត្តមិនថាម៉ូតូមកទឹកមិនថាម៉ូតូថ្មីមិនថាម៉ូតូអូតូមិនថាម៉ូតូដាក់លេខម៉ូតូចកលេខម៉ូតូកំឡុងចាប់ពេល120 cc មកផង120 cc រហូតដល់1000 cc មានជូតបងបងសំឡាញ់ចិត្តទាំងអស់គ្នាតែអ្នកជូតបងយ៉ាពេល2ឆ្នាំថែមជូតបង7មុខបុកបានបបោជូតបងមួយទៀតរុះរាន់កាត់ឯកសារមកហៀសំឡាញ់ចិត្តមិនថាម៉ូតូមកទឹកមិនថាម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខមានជូតបងទាំងអស់រុះរាន់មកហៀចាប្រាក់ចំណូល150ឡើងទៅបងបានហើយចង់ឲ្យខ្ញុំជិះតែសាក់ម៉ូតូមួយណាតលាក់ជិះក៏មិនតលាក់ជិះសំណួរអ្នកខ្ញុំនឹងធ្វើការជិះតែសាក់ជូនបងមើលទាំងអស់តែម្ដងមិនថាម៉ូតូអីក៏ដោយតើក៏ដោយធំក៏ដោយមកទឹកក៏ដោយថ្មីក៏ដោយអូតូក៏ដោយដាក់លេខក៏ដោយជិះជូនបងមើលទាំងអស់រុះរាន់មកហៀសំឡាញ់ចិត្តគេភ្ជុំមែនតើណៃចិត្តដល់ថ្ងៃទៅស្រុកឯងបងមកអត់ទៅមានម៉ូតូជិះយកឯកសារមកកាន់តែក៏ដោយ2 3ស្រុកមកបានម៉ូតូជិះទៅជិះអត្តញ្ញត្តិសភុគ្រួសារលិខិតបញ្ជាក់វគ្គខែកាន់ឯកសារពីរមុខបងរស់ស៊ីអត្តញ្ញត្តិមួយសភុគ្រួសារមួយក៏ពេលម៉ូតូថតចំឡងហើយបងយកទៅផ្ទះវិញអត់បង្កលឯកសារស៊ីបងຕົកសំបីតែមួយសន្លឹកមិនចាំបាច់ចំណាយលុយសំបីតែ100រៀលមកកាក់ម៉ាស៊ីនតែបងបានម៉ូតូយកទៅជិះសង20បងមកខែត្រឹមតែ80ដុល្លារទៅលើ2ឆ្នាំខែបង6មុខស្គប់ពីរបងមកខែ80ដុល្លារហៀសំឡាញ់ចិត្តចាំមកដល់សង20បងមកខែ80ដុល្លារហៀចាមកខែ80ដុល្លារទៅលើ2ឆ្នាំខែបង6មុខហៀសំឡាញ់ចិត្តអង្គុយចាំតែជិះតែប៉ុណ្ណោះមិនថាម៉ូតូមកទឹកមិនថាម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខមានជូតបងទាំងអស់តែម្ដងរុះរាន់កាន់ឯកសារមកហៀសំឡាញ់ចិត្តកាន់តែក្តារ
ពីបីស្លឹកមកបានម៉ូតូជុកតាជីកាន់តែកណាស់គុកពីអូបូតូថតចំឡងជាប់មកបានម៉ូតូជុកតាជីរុងរាល់ហើយចាមិនថាតូចមិនថាធំមិនថាមិនទឹកមិនថាថ្មីអូតូដាក់លេខឆ្កោះលេខមានតអស់តែម្ដងបងសំណាញ់ចិត្តទាំងអស់គ្នាបងសំណាញ់ចិត្តចាអបងមួយហ្មងម៉ូតូមកអីគេដែរបងតើឲ្យចាប់ពីមកពាន់ 500,000 ដុល្លារអូនមានជួលបងសំណាញ់ចិត្តបងចង់បានម៉ូតូមួយណាដែលជាបាក់ដាក់ការកំងតើឲ្យចាប់ពីមកពាន់ 600,000 ដុល្លារជាងអូនមានជួលបងរំលឹកក្បាញ់តែងចលនសិទ្ធក្បាញ់ជុកម៉ូតូចាស់វាយដោយម៉ូតូថ្មីក៏បានដែរហៀសំណាញ់ចិត្តរុងរាន់កាន់ឯកសារមកឥឡូវនេះខ្ញុំនឹងធ្វើការជិះតើសាក់ម៉ូតូគ្រប់ម៉ូតគ្រប់ម៉ាក់គ្រប់សេរីជួលបងមើលនៅក្នុងការឡាយតែម្ដងបងសំណាញ់ចិត្តអូហូយចង់មកមិនតែគាត់ចង់មើលម៉ូតូម
A1 ដុល្លារ ជាង មាន ជូន បង មាន ជូន បង តាម តង BMW 10000 ដុល្លារ ជាង មាន ជូន បង មាន ជូន បង ទៀត ហាស់ ថូ 20000 ដុល្លារ ជាង មាន ជូន បង អីយ៉ា ជិត 1000 ដុល្លារ 10000 ដុល្លារ ជាង មាន ជូន បង វ៉ាវ សំខាន់ បង ចង់ បាន ម៉ូតូ ម៉ាក់ អី ដែរ ចង់ បាន ម៉ាក់ ដែរ បង តើ ក៏ មាន ធំ ក៏ មាន ម៉ាក់ ក៏ មាន ថ្មី ក៏ មាន អូតូ ក៏ មាន ដាក់ លេខ ក៏ មាន ឆ្កោះ លេខ ក៏ មាន ដែរ មាន ជូន បង ដែរ រំ លោះ ក៏ បាន ទិញ ចូល សិន ក៏ បាន ជប់ ម៉ូតូ ចាស់ វ័យ ដល់ ម៉ូតូ ថ្មី ក៏ បាន ដែរ វ៉ាវ អត់ សង សំភ័យ ថ្លៃ ម៉ាក់ បង សង សំភ័យ បង មួយ ខែ ត្រឹម តែ 80 ដុល្លារ តម្លៃ 2000 ដុល្លារ ស្ដៅ តម្លៃ ប្រូម៉ូសិន ឆា ចូល ពេក តែ តាម យន្តសាស្ត្រ 8 ឆា ចូល ពេក ឆា ចូល ពេក តែ តាម យន្តសាស្ត្រ បែប នេះ ចង់ តត ថ្លៃ ម៉ូតូ ណា មួយ តើ ជា comment តើ ជា សំណួរ តា កា វ៉ាន នឹង ចា 300 បង តា វ៉ា ស្គីន នឹង ចា កម្លាំង 340 តម្លៃ វា ត្រឹម តែ ត្រឹម តែ ប៉ុន្មាន ទេ បង ត្រឹម តែ បង សំណាញ់ ចិត្ត 3000 ដុល្លារ ស្ដៅ 3000 ដុល្លារ ស្ដៅ 3000 ដុល្លារ ស្ដៅ បង យក ការ វ៉ា ស្គីន នឹង ឆា ក៏ បាន ហ្សិត ក៏ បាន ណា ជួន ឈុត បង ទាំង អស់ វ៉ា តម្លៃ 3000 ដុល្លារ ជាង មាន ឈុត បង 3000 ដុល្លារ ជាង មាន រំ លឹក ក៏ បាន ទិញ ចូល សិត ក៏ បាន ជក់ ម៉ូតូ ចាស់ វ៉ៃ ដល់ ម៉ូតូ ថ្មី ក៏ បាន ដែរ បាន តែ ងល់ បង សំណាញ់ ឲ្យ ប្រកាន់ ការ ងារ បង ឲ្យ ប្រកាន់ មុខ របរ បង មិន ប្រកាន់ ថា បង ធ្វើ ការ អី ឲ្យ ប្រកាន់ ថា បង រក ស៊ី អី ឯង ឲ្យ ប្រកាន់ ទេ បងសំខាន់បងមានការងារច្បាស់លាស់មានការងារច្បាស់លាស់មុខរបរច្បាស់លាស់អីយ៉ាម៉ូតូយន្តជិះចាស់យ៉ាម៉ូតូជិះចាស់ខែ9ខែ11ចាប់បងលុយចាំបងលុយអីយ៉ាអីយ៉ាអីយ៉ាសេវាកម្មបងរមួយដែលមិនច្បាស់ចំណាយលុយតែបងបានម៉ូតូបានម៉ូតូយន្តជិះបងសេវាកម្មបងរមួយដែលបងមិនច្បាស់មានលុយតើអត់ច្បាស់មានអ្នកជំនាញមិនទៀងទាត់ទ្រព្យបញ្ចាំមិនច្បាស់ដង្កល់ឯកសារស៊ីបងទុកបានម៉ូតូយន្តជិះបានម៉ូតូយន្តជិះស្រឡាញ់មួយណាយកមួយហ្នឹងអីយ៉ាបាញ់ចិត្តមួយណាយកមួយហ្នឹងតើតែមានធំក៏មានម៉ូតូក៏មានថ្មីក៏មានអូតូក៏មានដាក់លេខក៏មានឆ្កោះលេខក៏មានដែរជឿបងទាំងអស់សំខាន់បងស្រឡាញ់មួយណាស្រឡាញ់មួយណាបងស្រឡាញ់មួយណាចង់មួយណាហៀសំណាញ់ចិត្ត82 20 បង82 20បង 80 ដុល្លារហៀចាមានអាយ៉ាមកតាក់ទេបងអាយ៉ាមកតាក់ក៏មានថ្មីក៏មានណាហៀសំណាញ់ចិត្តតឡាកុងតណាក៏មានម៉ូតូនៅស្រុកខ្មែរក៏មានដែរមានជឿបងទាំងអស់បងស្រឡាញ់មួយណាចង់មួយណាបាញ់ចិត្តមួយណាចង់មួយណាអាយ៉ាមកខែចិត្តមកខែបាត់មកខែកៅមកខែ100តាមសមត្ថភាពតាមសមត្ថភាពបងតាមសមត្ថភាពបងគេមិនអាចបងបងច្រើនឆ្នាំណាហៀសំណាញ់ចិត្តអត់ទេបងស្រឡាញ់រងកាន់ឯកសារមេចាអាយ៉ាពីអាហាបីពាន់ដុល្លារក្លាដល់4000ដុល្លារស្ដៅដល់5000ដុល្លារជាងមានជូនបងមានជូនបងតាមបងតាមសងតាមម៉ាក់តាមស្រីម៉ូតូម៉ូតូម៉ូតូថ្មម៉ូតូអូតូម៉ូតូដាក់លេខអីចង់ទៅអាយ៉ូមិនធ្វើការរោងចក្របងធ្វើការសំណង់អ្នកអនាម័យសន្តិសុខគ្រូបង្រៀនបរិធានពេលអាំបងបានទាំងអស់បងបានទាំងអស់បងរត់តកទៀតរត់តកខ្វែធ្វើការតាមហាងតាមក្រៅអូខេបងបានដូចគ្នាបងបានដូចគ្នាប្រាក់ចំណូល150ដុល្លារឡើងទៅលើបងបានអាយ៉ានៅតាជួននៅបន្ទប់ជួននៅកន្លែងធ្វើការបងបានដូចគ្នាវ៉ាវអ្នករស់ស៊ីលុដោបានតាមអនឡាញលុត្រៃលុបលាយលុខាលុសមាជិករត់ផាសាប្រត់កបៃលាក់នឹងលាក់លុអីលុតាឲ្យតាលុឲ្យតាបងលុរុះរាន់មកហៀសមាជិកកាន់ឯកសារមកបងអីចាស់អីយ៉ូយដូចការរៀនជាទៀងប្រែកការរៀនជាទៀងប្រែកដូចការរៀនជាទៀងប្រែកហៀសមាជិកវ៉ាវតោះតាមម៉ូតូល្អម៉ូតូស្រីម៉ូតូអូរីជីណលតើហ៊ានចេញមកឡាយតើហ៊ានចេញមកឡាយមិនមែនជាប្រភេទម៉ូតូក្រុមមេឡាស្កាឆ្នាំឡើងចូលមកលុជូនបងទេបងសំណាញ់ចិត្តបងចង់ហាក់កពូជាង10000ម៉ូតូខ្ញុំក៏បានដែរក៏បានដែរបងបងសំណាញ់ចិត្តខ្ញុំហ៊ានចេញមកឡាយចាគឺបងសំណាញ់ចិត្តខ្ញុំហ៊ានបង្ហាញផលិតផលខ្លួនឯងវ៉ាវសំខាន់ខ្ញុំហ៊ានជិះជួបបងមើលជិះជួបបងមើលបាច់ឆាជួបបងមើលអីណាអូយវ៉ាវលោកកាយរឿងជាងប្រែកលោកកាយរឿងជាងប្រែកលោកកាយរឿងជាងប្រែកកម្លាំង250សេសេ250សេរីសតនឹង7ហៀសំណាញ់ចិត្តវ៉ាវអ៊ីយ៉ាម៉ូតូនឹងជាប់តាជិះជិះបានមួយខែចាប់បងលុយបងលុយគេបង3000ដុល្លារស្ដៅ3000ដុល្លារស្ដៅខែ90ដុល្លារជាងអីយ៉ាបងសំតែមួយថ្ងៃ12000ក៏សល់សម្រាប់ការបងលុយដែរ12000អីជួយចំណាយទៅលើការប្រាក់តែមួយថ្ងៃ1ដុល្លារក៏សល់សម្រាប់ការបងលុយដែរអីយ៉ាអាយុយតែមិនទេបងបងផ្ដាច់ថ្ងៃណាឈប់កិច្ចការថ្ងៃណាឈប់កិច្ចការថ្ងៃណាបងផ្ដាច់ថ្ងៃណាឈប់កិច្ចការថ្ងៃណាការប្រាក់16000វ៉ាវអូហូយដុកការរៀនជាងប្រែកការរៀនជាងស្រឡាញ់ពេញចិត្តទេហៀស្រឡាញ់ទេបងចាំបានទេហៀចាំបានទេបង3000ដុល្លារស្ដៅ3000ដុល្លារស្ដៅយកដុកការរៀនជាងប្រែក2ឲ្យ50សេសេ
ៅយកទៅជីចោះយកទៅជីចោះបងជីខែ9ខែ11ចាប់បងលុយរុំលោះក្បាញ់ទិញជលុយសិនក្បាញ់យកម៉ូតូចាស់វាយដូរម៉ូតូថ្មីក្បាញ់ហ្នឹងបានទាំងអស់បងសណ្ដាសឡាញ់ពេញចិត្តជីតែសាក់គិតថាល្អចាំយកចេញចាំយកចេញទៅបងត្រង់ណាដូរថ្មីមិនពេញចិត្តកន្លែងណាដូរថ្មីអីយ៉ាគ្នាជន់បងរយៈពេល1ឆ្នាំរហូតដល់2ឆ្នាំអា Samsung 20បង Samsung 20បងមួយខែ80ចង់តើថ្លៃម៉ូតូតែមកឥឡូវនេះបើចោះតម្លៃជាពិសេសបើចោះតម្លៃជាពិសេសអេយោយោយោវ៉ាវដូចកាយើងជាគេងផែកជាគេងផែកវ៉ាវពិសេសខ្លាំងមែនតើហ៊ានខ្លាំងមែនតើធ្វើការរងចាក់ធ្វើការសំឡងអ្នកអនាម័យសិនតែសុខគ្រូបង្រៀនបលិទ្ធិហ៊ានពេលអំបងបានទាំងអស់បងបានទាំងអស់អេចាស់អេយយបងចូលដូចកាយើងជាគេងផែកនេះចូលទៅជិះចុះបាយយកទៅជិះចុះបងជិះបានមួយខែចាប់បងលុយចាំបងលុយឲ្យគេស្លាញ់ពេញចិត្តជិះតែសាក់គិតថាល្អចាំយកចាញ់បាក់ខែណាយកបានខ្ញុំពេញខាតកដាកំពុងចាំកំពុងស្ពើសៀមរៀបកោះធំកោះដាច់ព្រៃតម្រាក់ព្រៃភ្នៅរាក់លឹងបងបានបងបានបងគេប៉ុណ្ណឹងបងអត់បានទេហៀសំឡាញ់ចិត្តអីយ៉ូអីចាស់អាចអែពីអាហាទីដាំងបងនៅណាដែរនៅបណ្ដៅភ្លើងភ្លឺអូរិសិនមុនណាមកទេតាមរយៈលេខទូរស័ព្ទដាក់ខ្ញុំណូតនៅលើហ្នឹងបាទទេមកបងសំឡាញ់ជិះវៀងចូលច្រឡំហាងជិះវេកាជូតបងតាស៊ីប្រាក់កុំចុំ100ទៅ150វ៉ាវកាន់មកជិះធៀនមកចាំកុំឲ្យគេស៊ីពីលើបានកុំឲ្យគេស៊ីពីលើបានកាន់មកជិះធៀនមកចាំថាតាបានរបស់ដែលខ្លួនឯងស្រឡាញ់អីយ៉ូបងមានកណ្ដាលសម័យថាចង់មកម៉ូតូមួយណាជុតទៅជិះអូបងស្រឡាញ់មានកណ្ដាលសម័យថាចង់មកម៉ូតូមួយណាជុតទៅជិះរស់រាន់មកហៀអ្នកក្តីសម័យទៅមានក្តីសង្ឃឹមអាយយ៉ូអ្នកក្តីសង្ឃឹមទុកសម្រាប់ក្តីស្រមៃបានអាយយ៉ាអីចេះបងចង់បានម៉ូតូមួយណាចង់បានមួយណាបងបងស្រឡាញ់ចាស់រុំលុះក្បាញ់ទិញជលុយសិនក្បាញ់ជាប់ម៉ូតូចាស់វាយដូរម៉ូតូថ្មីក្បាណែវ៉ាវបានទាំងអស់បងហូបដាក់អាយយ៉ាកន្លង 250cc 250cc ម៉ូតូកណ្ដាប៉ុនតលាក់កុងតណោអត់ទាន់ប្រើនៅសក់ខ្មែរស៊េរី05បាទស៊េរី05បងស៊េរី05ម៉ូតូកណ្ដាប៉ុនតលាក់កុងតណោម៉ូតូម៉ាសិនធន់ម៉ាសិនអេម៉ាសិនណែនវ៉ាវបានម៉ាសិនមិនធន់ម៉ាសិនមិនណែនមិនមែនជិះដល់2020ទេបើដល់ឆ្នាំ2005មកបងសមាជិកគិតជាអាយុកាល5 10ឆ្នាំឯងម៉ូតូនេះហ៎5 10ឆ្នាំបងតែនៅតឡុយនៅតអិននៅតកលិបនៅតហៃសុននៅតមានកេជីនៅតមានកេជីនៅឡាយក៏នៅតែមិនចុះវ៉ាវបងសមាជិកម៉ូតូនេះគឺជាប្រភេទម៉ូតូទំលាក់មកពីកុងតឺន័រម៉ូតូកុងតឺន័របងការគ្រីម៉ូតូដាក់ឈ្មោះបងគេដាក់ឈ្មោះបងបងខ្លាំងជាម្ចាស់ម៉ូតូចាំពុនសិតតាំងពីថ្ងៃដល់បងដែលចូលចាញ់វ៉ាវអាឡូបងមកយូ300យូបង300យូសាំអ្នកមកជិះសុយជិះ COM មើលបាទជិះ COM មើលបងសមាជិកអ្នកលើកជិះ COM មើលអាយយ៉ាបងសមាជិកបងសមាជិកចាអាយយ៉ាចង់ឡើងខែឡើងភ្នំឡើងពេញឡើងព្រៃម៉ែមម៉ែបងសមាជិកតាំងមកឲ្យម៉ែជុំនឹងប្រភេទម៉ូតូហុកដាក់អាចអាច250 250ខ្ញុំចង់ប្រុសស្រីជីបបានគ្នាហេចាអីយ៉ាអីយ៉ាបាទអាប៉ាមួយខែមកមកមួយខែ90ដុល្លារជើងទៅដល់100ដុល្លារជើងមួយខែ90ជើងដល់វ៉ាវស្ដាប់ស្ដីម៉ូតូគេហមអីយ៉ាមើលរុកមើលរៀងគេហមអីយ៉ាហមដាក់អាយ៉ា250 250បងសណ្ដានចិត្តអ្នកលេខជួជួនបងមើលបានបាទវ៉ាវអីចេះអីយ៉ាទូសហាយហៀវគេ40 24000ដុល្លារស្ដើងបាទការបាទពីការមកសគីសិតពី3000ដុល្លារស្ដើង3000ដុល្លារហុកដាច់អាអឺអាយអូអេមកគេបងបាទចាំប្រមាណក៏ចាំបានរួងរងកាន់តែកសាជាមួយនឹងប្រភេទម៉ូតូហុកដាច់អាចកំឡុង250 cc ហៀសដល់ចាំ250ម៉ូតូនេះកាត់គ្រីមគេគេដាក់ឈ្មោះបងគេដាក់ឈ្មោះបងអីចាស់បានហុកដាច់អាចយកទៅជិះបងស្នាញ់ចិត្តឡើងខែឡើងភ្នំឡើងព្រៃម៉ែអែមម៉ែអែមជិះស្រួលដល់កអាយអូយអែមខ្លាំងហៀមករុំមករៀងកែហងអងដាក់យ៉ាពីអាហារអូយអត់មានរ៉ែមកតិចគេអត់មានមកតិចទេបងសំខាន់ម៉ូតូគេល្អទៅអញ្ចឹងអញ្ចឹងហងដាក់យ៉ាពី50 cc មាន300ចូលរួមមកមាន300ចូលរួមមកដាក់ប្រឹកបានលងាយហៀសំខាន់ចិត្តដាក់ប្រឹកបានលងាយអាយ៉ាពីឲ្យឆាមកសំខាន់ចិត្តមកខែ90ដុល្លារជើងទៅដល់100ដុល្លារជើងមិនខែ90បងអាយុចាប់ពី18ឆ្នាំឡើងទៅបងបានវ៉ាវអ្នកកន្លងអ្នកកំពុងម៉ៃម៉ៃបងបានអ្នកគ្នាពីសាយជប៉ុនក៏មានដែរថៃក៏មានដែរក្រុមហ៊ុនក៏មានដែរបាទមានជួបបងទាំងអស់បាទចាំបានមួយណាចង់មួយហ្នឹងអេយយដាក់ការកំងបាទដាក់ការកំងមកសំខាន់ម៉ូតូក្រុមម៉ូតក្រុមម៉ាក់ក្រុមសេរីខ្ញុំមានជួបបងទាំងអស់ត្រូវការឯកសារបីខ្ញុំការឯកសារ3មុខបងធ្វើការអតញ្ញាតបានសពើគ្រួសារលិខិតបញ្ជាក់ដាក់ហែការឯកសារ2មុខបងរកស៊ីអតញ្ញាតបានមកសពើគ្រួសារមួយជួបម៉ូតូចិត្តជីបានបាទយកម៉ូតូយកឯកសារស៊ីបងកុបីអូម៉ូតូថតចំឡងឲ្យយកទៅផ្ទះវិញវ៉ាវឯងមិនដឹងអត់ក៏ឯកសារស៊ីបងទុកសម័យតាមមួយសន្លឹកអត់តាមកលទេបងមកសម្ដែងចិត្តចាអីយ៉ារងរានកឯកសារមកដាក់ពាក្យបងរបស់តអគ្នាចាបាទកាន់មកបងជាមួយនឹងហាង80បាត់មួយខែ7មួយខែ8មួយខែ9មួយខែ100តាមសមត្ថភាពតាមសមត្ថភាពបងមួយខែ7មួយខែ8មួយខែ9មួយខែ100តាមសមត្ថភាពបងវ៉ាវបងសម្ដែងចិត្តអីយ៉ាដល់សតស្រែកលឺៗដល់3ស្រែកឲ្យលុបសំឡេងអ្នកនៅខាងក្រៅបងចាអីយ៉ាខ្ញុំខ្លងខ្លាំងមែនតើវ៉ាវចង់មកបងតអគ្នាគាត់ចង់មកម៉ូតូមួយណាជុកទៅប្រាប់ប្រាប់បងណាគាត់ចង់មកម៉ូតូមួយណាជុកទៅជិះម៉ូតូមកតឹងម៉ូតូថ្មីអូតូដាក់លេខឆ្កលេខនឹងជួបបងតអងជួបបងទាំងអស់បងធ្វើការរងចាក់ធ្វើការសំឡងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទ្ធិហិនពេលអាប់បងបានដល់គ្នាអេនជយអឹមធីផ្នែក3អឹមធីផ្នែក3អេនជយអឹមធីផ្នែក3អេក
ទៅសំផ្នែក3ល្បីខ្លាំងណាអីយឥឡូវចង់ឲ្យបងទេផ្នែក3ល្បីបានទេបានល្បីបានទេបងសំណាងចិត្តជាមួយនឹងអំពូអល់ឌីវ៉ាវមានភ្លើងសំផ្លូវមានភ្លើងសេរីសុខភ័យអូយយម៉ូតូថ្មីកែ original ជាប្រភេទម៉ូតូដែលក្រុមហ៊ុនធានាជូនណាខ្ញុំធានាទៀតវ៉ាវមានសុផៃធានាជូនបងត្រឹមត្រូវចេញពីក្រុមហ៊ុនមានបញ្ហាអីធ្វើនៅក្រុមហ៊ុនជួបបងអីយយខាងប្រសបត្តិបែបនេះវ៉ាវបងសម្រាប់ចិត្តដែលគាត់ចង់មកជាមួយអឹមធីសេរីសុខ20ម៉ូតូថ្មីកែម៉ូតូថ្មីកែបងរំលោះមួយខែ90ដុល្លារជាងហៀសម្រាប់ចិត្តអាយ៉ាប់3000ដុល្លារជាងមក4000ដុល្លារជាងមានជូនបងបាទអាយ៉ាប់ដល់2000មានអាយ៉ាប់2000 3000ដុល្លារជាងហៀសម្រាប់ចិត្តអឹមធីតម្លៃណាអឹមធី3000ដុល្លារជាងមានជូនបង3000ដុល្លារចង់ដាក់ពីតម្លៃម៉ូតូចង់តថ្លៃម៉ូតូតេតាមយ៉ាលិខិតដល់5000តេកុំឲ្យខំម្លេះបាទតេមកបងតេកុំឲ្យខំម្លេះបញ្ចុះតម្លៃជូនបងជាពិសេសអាយ៉ាប់អឹមធី3000អាយ៉ាប់អឹមធី3000ម៉ូតូថ្មីកែ original ហៀសម្រាប់ចិត្តតែមិនទេបងតែកដាក់2 3ស្លឹកមកបានម៉ូតូជាតិទៅជិះបានម៉ូតូយើងមើលរងមើលរាងគេហងអីយយមើលមកមើលបានគេហងអូយឆ្លំខ្លាំងហ៎អែមែនទេបងបងសម្រាប់ចិត្តបងប្អូនចង់បានម៉ូតូមួយណាជិះតាជីបាទចង់បានអាយ៉ាប់ប្រមាណមួយយោហៀសម្រាប់ចិត្តបាន600អស់បងបាទឲ្យមួយយោជើងសឹមសៀមម្នាក់មកសឹងជិះកាវ៉ាស្គីស្រិត900ជួយបងមើលជិះកាវ៉ាស្គីចាំមើលអនធីបងសម្រាប់ចិត្តអំពូលនៃភ្លើងសុំខ្លៅម៉ែមម៉ែបងមិនចាំបាច់ទៅសញ្ញាដងលើភូមិសកាត់មិនចាំបាច់ដល់ប្លុកដៃភ្លុកកាំមិនចាំបាច់មើលពីណាគេប្រពន្ធមកឈរឈ្មោះមិនបាច់ទេបងអីចូលម៉ូតូនេះខ្មែរកាត់ចាប់អាកោជិះជួយបងមើលជិះជួយបងមើលតែកំតានេះសំគីឡូហៀសម្រាប់ចិត្តអីយ៉ាសំខាន់អ្នកលោហៀនអញ្ចឹងហៀនអញ្ចឹងតែបងសម្រាប់ចិត្តបើមិនហ៊ានមិនលោកម៉ូតូតម្លៃរាប់ពាន់ជូនភ្ញៀវចារាប់ពាន់ដុល្លារចាលោកម៉ូតូតម្លៃរាប់ពាន់ដុល្លារជូនភ្ញៀវគាត់តែម៉ូតូ3000ដុល្លារជាងចាប់បកោជាបានមែនអូយបាទអេហាងប្រសបត្តិខ្លាំងចឹងហៀបាទខ្លាំងណាស់បងបាទខ្លាំងណាស់ខោខៅហៀខោខៅខោខៅអាយសុំសៀមឲ្យ like page ខោខៅម្នាក់មួយមើលសៀមចូលក្រុមឲ្យខោខៅម្នាក់មួយមើលសុំសៀមណាមួយអីចាស់អីយយកាវ៉ាស្គីសិនបួនអយអីចាស់វ៉ាវងណាចង់បានខ្លះចង់បានខ្លះហ្នឹងវងណាចង់បងរបស់ខ្លះចង់បានទេបងវងណាចង់ទិញចលោសិតខ្លះទិញចលោសិតអីចាស់កាវ៉ាស្គីសិន900ណយសាតណាបងឥឡូវសៀខោខៅហើយនៅបាទសៀខោខៅមកបងសៀខោខៅមួយមើលបាទចុះមកហៀសេប150សេសេមកជួរអីយ៉ាមកជួរតែសេប150សេសេមកជួរកាត់មួយឡានមកវ៉ាវអំទីកាត់ពីរឡានមកកាត់ពីរឡានបងសប្បាយចិត្តនៅសាខាហាងប្រាក់សបាត់ទី6អាយយយម៉ូតូ300គ្រឿងសម្រាប់បងជឿ300គ្រឿងបងសម្រាប់ចិត្តឆ្លៃមួយណាជុកមួយហ្នឹងវ៉ាវបាញ់ចិត្តមួយណាជុកមួយហ្នឹងតោះត្រឹមណាដោថ្មីអាយយយបាញ់ចិត្តកន្លែងណាដោថ្មីវ៉ាវដោកង្វាន់ចោលជួយបងដោកង្វាន់ចោលអាយបងជួយម៉ូតូដាក់មានគុណភាពហើយមានចាមានការទៅមុខខុសទៅជួយបងអាយយយអាយមកគេបង800នៅតាម120មកគេបងមកគេមួយយូអាយយយបាត់ធូអាយយ៉ាហើយបាយកូនអ្នកមើលច្រើនម្ល៉េះវ៉ាវកាវ៉ាស្គី900សេសេមានកម្លាំង900សេសេអីយ៉ាម៉ូតូកណ្ដាប់ពុនតលាក់កូនទៅនៅអត់កូនព្រោះនៅសុខម៉ែងំរាំសុខម៉ែងបងសមាជិកប្រាប់ប្រព័ន្ធ AMS ចាក់មួយស៊ី2ចាក់មួយស៊ី2បងសមាជិកម៉ូតូកណ្ដាប់ពុនកាត់ពីម៉ូតូដាក់ឈ្មោះបងគេដាក់ឈ្មោះបងវិញបងកុំចង់បានម៉ូតូដែលមានតម្លៃថោកយើងនិយាយថោកមកស្រួលស្ដាប់វ៉ាវបងកុំចង់បានម៉ូតូដែលមានតម្លៃធូរថ្លៃតែគ្មានគុណភាពអីយ៉ាបងត្រូវចង់បានម៉ូតូដែលមានគុណភាពតែតម្លៃសមរម្យអ្នកមានអ្នកលក់មានតម្លៃគាត់ថាជួយគាត់វ៉ាវអែមែនទេបងចង់រស់រានកណ្ដាលកសាមកបាទកណ្ដាលកសាធានាទាំងតម្លៃធានាទាំងតម្លៃធានាទាំងគុណភាពគុណភាពធានាទាំងទំនុកចិត្តវ៉ាវបងសប្បាយចិត្តអីយ៉ាអីយ៉ាកាវ៉ាស្គីបងកាវ៉ាស្គី900មករកមករៀងគេហោអីយ៉ាចៃណាកណ្ដាល900សេសេជួយមកមើល900សេសេអាម៉ូតូសេសេណាខោជិះជួយបងមើលទៀតអីយ៉ាសំខាន់ណាស់លោហៀនចឹងហៀបាទហៀនណាស់បងអឺជួយបកគូឆ្លៃទៅណាជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ីគី900 900 cc ម៉ូតូកណ្ដាប់ពេញតលាក់ពេញតលអត់ទាន់ព្រោះនៅសុខម៉ែងជាប់ម៉ូតូនេះជាប់តែជិះជិះបានមួយខែជាប់មួយបងលុយគេបងសំណាញ់អូហូយវ៉ាវអូហូយអីយ៉ូបងសំណាញ់ចេះសុំអានខមមិនគាត់មួយមានជីបែកគេបងជីបែកដែលមកតលាយក2000ដុល្លារជាប់ប្រសិនជួយបងមួយមកគ្រឿងប្រលឹងមក1800ណាបងកាវ៉ាស៊ីគីបងសំណាញ់ចិត្តនេះកាវ៉ាពងជិះបាទកាវ៉ាពងជិះនេះកាវ៉ាពងជិះកម្លាំង900 900 cc កាយគេបងកាយគេបាទកាយបងយកតែស៊ីសុនតើបងលេងឯងវ៉ាវបងសមាជិកបងលេងអស់ច្រើនមកតើបងកាន់តលុយកាន់តលុយបងបាទតានេះសិនសនោមកវិញឯងវ៉ាវបាទក៏សួរស៊ី150 150 3000ដុល្លារបងមួយខែ90ដុល្លារសុំបាច់តសាក៏ស៊ីម៉ែបាទកាវ៉ាបងបងសមាជិកកាវ៉ា1000ដុល្លារវា10000ជាងអីយ៉ូកាវ៉ាសគី900ដុល្លារវាត្រឹមតែ8000ដុល្លារជាង8000ដុល្លារជាងបងសមាជិកអាចបញ្ជាក់បានអីអីយ៉ាថាហាងប្រាក់សបិនសិនឬមិនសិនសិនឬមិនសិនសុំតបាច់សុំបាច់តសាក៏មានប្រែកាវ៉ាណូតដល់
đập nó lửa nâng Wow Bông xa mà chơi xong bạch tạp bà ta xong bạch tạp sao ơi Ây ôi Xong bạch tạp sao có miên trở lòng chút bông này Miên trở lòng thì bông Bông ai chơi tục chất bàn nói ta hạng qua xa bàn xỉn rưu bàn xỉn Bà chưa tục chất này bông Bông xa mà chơi sao xỉn xong bạch tạp mà khuất bông con ta lại chất mà rồi rồi là đây Ây ôi Chân bông này trong bàn mà tô xỉn mà tô original mà tô original rù rùn mà hiên Bạc càng tay cái xa mà bông Công rô rô miên nà mà tô đẹp xỉn tăng xỉn nó xỉn ជួនបងតាបីពាន់ជាងឯងពាន់ដុល្លារជាងមកអេអត់ពិសេសអត់លុយអត់កលិបបានហើយសោះអត់តសម័យអត់ចេញមុខឡាយជួនបងឯងអត់ចេញមុខឡាយជួនបងតែតឡោតតតកលិបតតតហើយសោះតតតតសម័យទៅហ៊ានចេញមុខឡាយជួនឯងចាកាវ៉ាស្គីនឹងកាវ៉ាស្គីណាស់លោកសំរួតដល់មួយសិនអីយ៉ាអូយអញចូលចូលបងសម័យចិត្តបាទម៉ូតូនេះមិនល្អម៉ូតូនេះគ្មានគុណភាពបងបាទយកចេញទៅឯងមិនបាច់យកចេញទៅឯងអូនតលាជួនបងយ៉ាពេលពេលឆ្នាំតលាទៅលើវិក័យប័ត្រដែ
ថ្ងៃដល់បងដល់ជប់ចឹងទៅថ្ងៃតម្លៃម៉ាត់ដែរបងអាយ៉ា3000ដុល្លារក្រាន់ដល់4000ដុល្លារស្ដាមមានជូតបងតាមមានអីសិនទៅបងអាយសិនថាអត់មានអីមានតែអមឯខៃហៀសសមាជិកបាទលោកការរៀងបងលោកការរៀងជាងប្រាក់3000ដុល្លារស្ដាមហៀសសមាជិកជិះជូតបងមើលឥឡូវជិះជូតបងមើលឥឡូវបងសមាជិកចាស់បងណាចង់មកជុំនឹងការវ៉ាសគីមនឹងចាស់កន្លង250សេន250សេនម៉ូតូកដាពុនតម្លាក់ម៉ូតូនេះម៉ូតូតំណមកទឹកគ្នាជូតបងរយៈពេល1ឆ្នាំគ្នាជូតបងរយៈពេល1ឆ្នាំបងបដិញ្ញាណាឈប់កិច្ចការហ្នឹងអមទី3000ដុល្លារជាង390ដុល្លារជាងជាមួយនៅវិញម៉ូតូកាវ៉ាសគីនឹងចាស់កន្លង300សេន300សេនស្លាញ់ពេញចិត្តជិះតេសាគិតថាល្អចាំយកចាញ់ចាំយកចាញ់ទៅបងបងសមាជិកចាស់ឲ្យខ្ញុំជិះជាមួយអមស្រាក់កន្លង150សេនជូតបងមើលវ៉ាវបងណាចង់បានម៉ូតូទៀតតម្លៃជិះកមិនតម្លៃជិះសំណួរបាទតម្លៃជិះកមិនតម្លៃបងណាចង់បានម៉ូតូទៀតបងណាចង់ជិះតេសាម៉ូតូមួយណាបងណាចង់មើលម៉ូតូឲ្យខ្ញុំជិះជូតបងមើលអាយយចង់តថ្លៃម៉ូតូមួយណាឆាក់ចូលពេកតែតាមយកសត្វបាទចុះតម្លៃជូតបងជាពិសេសវ៉ាវបាទចុះតម្លៃជូនមកជាភាសាយកកបបទឹកអយយយយអាយយ៉ាបងអាយចាយ៉ាយ៉ាជីអមស្រះជូនមើលទៀតបាទជីអមស្រះនឹងបងអាយចាបងសម្បានចិត្តឲ្យលើប្រមាណបងយូ50ដុល្លារបងមកខែបងយកទៅដល់ម៉ែនាំម៉ូតូបងមកខែ80ដុល្លារម៉ូតូធំម៉ូតូធំមកខែ80ដុល្លារម៉ូតូធំមកខែ80ដុល្លារហៀយ៉ាឡាមកខែចិត្តមួយអេមកខែចិត្តមួយជី39មកជីអាចជី S អស្អីគេអា S S អីគេអស្អីគេអាស៊ីអអស៊ីអអបងអេអូយបងសម្លាញ់ចិត្តដាក់លក់ស្គាល់ម៉ូតូបាទចង់ភ្លេចម៉ាក់ម៉ូតូបងបងសម្លាញ់ចិត្តចាអាយ៉ាមកខែចិត្តមកខែបែកមកខែកៅមកខែ100តាមសមត្ថភាពបងចាគាត់សួរថាមាន1500ទិញម៉ូតូមកអីបាន1500ចង់បានម៉ូតូមកអីបងអូនសួរបងចាស់វិញអាយ៉ាបងចង់បានម៉ូតូមកអីទេបងអូយអំស្លាបាទអត់ថាបងសម្លាញ់ចិត្តខែ80ដុល្លារហៀ80ដុល្លារបងណែនេះហៀណែនេះសុំមក8ហៀសមាជិកអីយ៉ាមកខែ80ដុល្លារហៀសុំតែមួយថ្ងៃ10000ក៏សល់សម្រាប់តាបងលុយហ្នឹង10000ទេបងតាប្រាក់បងមិនខាតតែថ្លៃទេអីយ៉ាតាប្រាក់ថោកជាងតបងទៅចងការគេក្រៅស្ថាប័នចូលមកទិញម៉ូតូទៀតតាប្រាក់បងចងការគេទិញម៉ូតូ1200 120រៀលវ៉ាវបងរបស់ម៉ូតូ1900 196000លុយខ្មែរអីយ៉ាបងរបស់ម៉ូតូបងបដិញ្ញាណាឈប់កិច្ចការឯហ្នឹងរត់ចាក់ពេលមានមួយឆ្នាំដល់មួយឆ្នាំឲ្យបងជួយរកបងវិញណាតម្លៃម៉ានវិញណា20000ខាងក្រោយតម្លៃយក3000ដុល្លារស្ដាប់បងមួយខែ90ដុល្លារម៉ូតូថ្មីកែ original វិញណាមានពន្ធឯបងវិញណាម៉ូតូថ្មីកែម៉ូតូក្រុមហ៊ុន Honda original បាទក្រុមហ៊ុន Honda ប្រហែលប្រសបានលក់ឲ្យតែសិនសិនជួយបងសិនសិនបងស្រុកច្បាស់ជួយបងតែលក់ពេញឆ្នាំខាងប្រព័ន្ធលក់មកបានដបមួយទៀតបានដបអូយយអំស្លាសូន18ហៀ018មានរយៈពេល1ឆ្នាំដល់4ឆ្នាំឲ្យបងជួយរកបងបងចង់បងប្រហែលឆ្នាំក៏បានដែរជាការសម្រេចចិត្តរបស់បងជាការសម្រេចចិត្តរបស់អូយោហោបងយក3ឆ្នាំ36ខែ36ខែបងយក3ឆ្នាំ36ខែបងបងបាន6ខែឡើងទៅបងមានសិទ្ធិបងផ្ដាច់បងផ្ដាច់បានបងតែបងបងផ្ដាច់គេកាត់ការឆោគេកាត់ការ3ឆ្នាំ36ខែបងបាន6ខែសល់30ខែ30ខែបងផ្ដាច់គេឈប់កាត់ការវ៉ាវបងផ្ដាច់គេឈប់កាត់ការអែមែនទេបងសមាជិកជ្រើសរើសចុះហាក់ខ្ញុំជាជំនួយទី1បាទទី2 150ដុល្លារណាបង3000ដុល្លារ3000ដុល្លារសូន18សេរីក្រៅសេរីអស់ឆ្នាំអីយ៉យបងសមាជិកបងចង់មើលមែនចង់មើលមែនបងសមាជិកបងចង់ឲ្យអូនជិះម៉ូតូមួយណាម៉ូតូទិញតែតម្លៃម៉ាក់បងតែដាច់បងរបបបងឆានជប់ឲ្យតែតាមយ៉ាងសត់ទិញដាច់តម្លៃពិសេសតម្លៃពិសេសជាងបងទិញដាច់តម្លៃពិសេសហៀសមាជិកវ៉ាវតែតាមយ៉ាងសត់តទួឯកសារបងពីថ្ងៃចាត់ថ្ងៃអាទិត្យតទួពីម៉ោង7ព្រឹកឲ្យបងបីជប់បាទហុងដាស៊ីបងមួយឲ្យអស់បងប្រមោយអស់5000ដុល្លារជាងមានជូតបងខេអត់បងខេអត់មានហេសនាចិត្តមកមានម៉ូតូក្រុមហ៊ុនបាទមានតែបងអូយ80ដុល្លារហៀចាំមហា Air 15បងចាំមហា Air 15 3000ដុល្លារជាងបងសម្បានចិត្តឡើងនិយាយចូលស្តុកបាទនិយាយចូលស្តុកឡើងនិយាយចូលស្តុកជាប់ចំមែនតើហើយយ៉ាជាប់មែនតើចាំបងថ្ងៃទៅស្រុកឯងថ្ងៃនឹងបាត់មួយហេសនាចិត្តមួយឯងបងសម្បានបងសម្បានចិត្តជាប់ម៉ូតូថ្មីដឹកមកប៉ាទៅវត្តបានបឹងក្រៃលែងតាមបងក្រៃលែងតើបងសម្បានចិត្តឆ្នាំនេះជិះម៉ូតូធំទៅស្រុកឆ្នាំនេះជិះម៉ូតូថ្មីទៅស្រុកអីយ៉ាចូលឡើងឆ្លងអស់លុយច្រើនណាអស់លុយច្រើនណាបងបងសម្បានចិត្តជាប់ម៉ូតូតែជិះខែ9ខែ11ចាក់បងលុយបងលុយគេបងសម្បានចាំម៉ូតូតែជិះខែ9ខែ11ចាក់បងលុយអីយ៉ូ CB 150មួយជួរបាទវ៉ាមួយជួរតាមបង CB 150កន្លង150សេសេមួយជួរជួរបង150សេសេអីយ៉ូអីយ៉ាម៉ូតូនេះម៉ូតូកដាពុនតលាក់ពុនតណោអត់ពុនប្រនៅសុខខ្មែរអត់ពុនប្រសុខខ្មែរបងអូយបាទអំដាប់ថ្លៃម៉ាតអំស្លាប់2500ឡានមានជុតបង BMW US 1000 BMW US 1000ដុល្លារជាង10000ដុល្លារជាងប្រាក់សម្បត្តិលោក BMW បាន2គ្រឿងហើយ2គ្រឿងហើយបង2គ្រឿងហើយ10000ជាងទាំងអស់អីយ៉ូបងសមាជិកសួរតាហាក់ខ្ញុំមកល្អហាក់ខ្ញុំគ្មានគុណភាពបាទចិត្តតម្លៃឡើយសួរតាគេមិនទិញហាងខ្ញុំទេបាទគេមិនទិញទេបងអត់ទេបងលុយ12000ដុល្លារច្រើនណាស់បាទច្រើនមែនតើគាត់ចំណាយមកលើ5ប្រាក់សម្បត្តិមិនមែនណយទេណាហៀវ៉ាវតើតែគាត់ជឿទុកចិត្តតើគាត់មើលឡាខ្ញុំចាចន់ទេគាត់មកទិញណាទៅគាត់មកទិញមកមិនអត់ដល់បងយើងបងសម្បានចិត្តគាត់មកពីថៃមកទិញអីយ៉ូគាត់មកពីថៃមកទិញហេ
Mà nước xe cặp chi ba này. Mà khai cao sức là ban mà tôi thông cho tôi chi. Play play sao mà tôi một chi. Nơi cả lo nè cả bóng phong mai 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 bạc mai tạc ông. Mong sao mà chân mình bắt tay xin nhảy đăng lưu phong sẽ cắt. Mình sẽ bạch đạp rực đầy thông tiên. Mình sẽ bạch mê tạc pin nè. Mình bắt đây bà bôn mà cho chú mua hên. Mẹ càng nghe thêm những mức là bóng tóc lên cho mà tôi cho tôi chi cho. Mà tôi để mẹ con là phim mà tôi đã sẵn ná cơm hôn tình nhảy chôn hát khi nhóm tình nhảy chôn tiên. Thôi mà nà tôi ta mà tôi là ơ tên nè lô chênh mộc lai. Hai nè lô chênh tay sao mà tôi nó khả năng lai chôn bóng một tiết. Ta cặp bọt cho bạn nữa, ơ nơi bố sát. Ê, dạ, xăm xăm năm 4 tờ lại mà 4 mà khai chân tay chân xăm đá xua tờ lại khan cho phách tay tam dạ xa tô khai mà tô. Wow. Nói sọc ai khá hìa. Nói sọc ai khá bóng. Ồ, ai mình là cái nào phải về nghe chồng. Ê, dạ, ai mình là phải về cho mơ môi sọ ấy. Ê, ai mình là phải về cho mơ môi sọ. Ai mình là phải về cho mơ môi sọ. Ây ôi. Ok, chứ môi nằm phải về mà tàu viên nào sẽ đi xô là phải mà tô thamay cái original. Mong xong này cho ta. Chôm chân em đi ao chi mà tô thamay tay sọc á. Ê cho chân em mà bán tao lên xong cho mong. Ây ôi. Nạ lô tay chân em đi hoàn tọc bật ba hông. Ôi. Hoàn tọc bật ngay là hôn nó kệ bật ba. Cô xưa ta nạ lô tay tầng ơ mến. Cha. Ôi. Cha này tầng ơ chắc môi mình là tầng ơ. Ê ôi. Này tầng ơ cái đá score tiền. Ba score chân mẹ bông. Score tiền. Chắc chú ơi kê nắng. Ba chmua lip pin tua. Ai ya mà ta score sao ta. Cha na tằng ngà chang nên môi hia chang. Ba na tằng ngà tem rên môi. Chang môi nó phải phai mà tô. Mà tô mà chi tô. Win na sơ mà phai mà tô cái original. Original. Rom lô mà khai 90 đô la hia sơ nai chân. Wow. Yo mà tô ni chơi ta chi chi ba mà khai cho bằng lôi. Bằng lôi kê bon sơ nai. Yo mà tô ni chơi ta chi chi ba mà khai cho bằng lôi cái hia sơ nai chân. Nhầm nơ prai vẹn bong. Ồ, chầm điểm xưa bong sơ nai chân. Ba nhạc prai vẹn bay. Bong sơn đại chân đó khi này chúng mình là win na sơn đại sơn mà phải. Rầm lông mà khai trăm tay. Cái sập là chiêm. Cái này chốt bong bên trên tham chốt bong bộc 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 bàn bộc chốt bong một tiếng. Cái chân ngon mà rồi hai lần tự bong bàn. Thua ca rung chắc thua ca sầm lắng này à nào mai xong tới sốc rung bùng lên bởi vì tại hiện quay em bong mai tập ông. Rất tập cả chơi rất tập cả phải thua ca tam hang tam cả là ok bong bàn cái này. Ai chơi win na sơn mà phải. Ôi sao khang hay. Trong chân này chi viên nó tao tao sợ các bạn này. Ba chi viên nó tao sợ bóng. Ô hồ ơi, ai lại. Ây da. Bóng sẽ bán chất đó kìa. Rung răng can này cái sao mà kìa. Can mà bóng. Mình chút bóng tặng ông. Ê chút bóng tặng ông. Ô kè sợ đâu sẽ lãnh tôi sắp lưu mình lưu. Ây dồi. Bóng sẽ bán chất lưu online. Lưu ôn giấy hả. Ba lưu đây bóng. Lưu rưu con mình lưu. Ô hồi ba có chua ạ. BM nạp dụng bom mà khai mà rồi đà là chiếc hiếc sản chất em mà bôn. Khai mà rồi đà là chiếc bom. Em mà bôn đà là chiếc bom mà khai mà rồi đà là chiếc hiếc sản chất. Wow, ba. Miền xin bây mà rồi hai bom. Xin bây mà rồi hai tài lực bây bôn đà là xôn nằm ở bấy sản chông khai bằng ông. Ba sản chông khai bằng ông. Chưa bôn đà một phê mà tao hông nai chá bây ở xăm. Ôi bây ở xăm bông. Ôi chứ miệng xua nè tạ kèo. Ôi bà lươi bông. Chứ miệng xua nè tạ bôn. Ây dạ chứ miệng xua bông. Chứ miệng xua hay bông nè khai na tiên. Ây dù prê vây bông. Ai chăng này tôi nhặt tua con với chị bông. Chăm điên sơ bông tụt con làm bánh à. Tụt con làm bánh chị bông. Ai chà. Ai ôi. Mà xin đi biệt à xin. E sách ta lại với pram quân là lại chiêng miên chút bông. E sách pram quân là lại chiêng miên chút bông. Ai chà. Hôm đa giá bị ở xăm hìa. Bà. À xong nằm buông bông một tay mà bông. Xong xong nằm buông bông một tay chất sắp đi lá thầm nhiều chút bông. Giả bê một chút bông một tay mà sao lại quan chân chi ta sao cắt thua lo chậm giờ tranh chậm giờ tranh tao không đa giá bây giờ sao mà hai cân tại cao sắp là chưa hiện cho mà tao nên chờ tao chi cho wow giờ tao chi cho chi ban mà hai chậm bằng lôi hai cái đá mong sao đang chất cân này cả sao bây mốc tại nhật mang sập đầu của sao lịch khách và chạy bẹt hai cốc bia và tao thoa chậm lòng hai giờ tao vinh ai bong giờ tao vinh ắt tiêm tiệt bong chưa tại tiêm tiệt bong mà xa tiêm tiệt bong mà xa tao chậm bong mơ lại chậm đập đông mà phải đông sao sập đông xa sập đông tại bong mà xa mình chung với hai chậm bong mà đông ta chậm là ô đừng là ô nè lôi đâu chậm ô này giải chạm mà đầu công bong lại bong chưa chậm tại chậm tiêm tiệt bong mà xa sân tiêm tiệt bong mà xa số sân mà mơ sân mà khăn chặt đan sân ta hát chậm là ô đừng là ô đây cho vậy đặt chậm giải mà rừng cả ô ba chậm bong đây cả xa mốt ai là bong chậm mơ mà tôi tiên ba có chậm mơ si bong bây giờ hai mốt si bong bây giờ hai sân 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 này mà tôi thay cái original original bong cầm nên là bên mai là hồi từ đầu bay là bên là bên tay mơ cái chưa là bên khăn là bên khăn mà anh chưa ta lấy bà hoa giò cầm nên là bên là bên nó bóng là bên tay mơ cái chưa là bên là bom trong làng khai làm bánh ấy bàn mà em tan là bóng cọc bạch cọc bạch cọc rá ไอออนเวย์ออนไปไอ้บ้านโอ้ยบ้านเอาบ้องสมานบ้องสมานฉันลบออนนะไปขอไอ้เมื่อหน้า
lớp em ta. Ê, lớp bây á. Ây dồi. Lớp bươn tí bây kì chìa lớp bươn sao. Bươn sao. Chẳng hẹn chìa ta sọc chìa tam sọc tam phô mái. Khi mẹ khi mẹ hụt lên hẹn chìa ta lớp bươn phân năng hả bà này. Tam phân năng tới bà này. Cô mai bà phê hìa. Ây dồi. Ây dạc xì bà phê hả hà xâm xê. Phê hả xâm xê xê bà. Sơ mà phê mà tô th ខ្ញុំអត់ទៀមទីឯបងជិតខ្ញុំនៅក្នុងឡាយអត់ទៀមទីឯបងជិតតែខ្ញុំទៀមទីឯបងខ្ញុំមិនមកដល់ហាងមិនដល់សាសិនមកអ្នកលោកខ្ញុំនៅក្នុងតែមានទំនួលខុសត្រូវខ្ពស់ជួនបងវ៉ាវអ្នកលោកខ្ញុំនៅក្នុងតែខ្ញុំមានកិត្តិយសខ្ពស់សម្រាប់លោកពធដែលមានកិត្តិភាពជួនបងខ្ញុំយកមកខ្ញុំមកឡាយហើយខ្ញុំយកទាំងកិត្តិយសខ្ញុំមកឡាយជួនបងមើលអ្វីដែលខ្ញុំមានទឹកខ្ញុំហ៊ានតែចាយជួនបងតែមិនតែមករាល់អ
ថាជន់ធំជាងប្រាក់ចំណេញនិងប្រាក់ចំណូលខ្លួនឯងអាយយខ្ញុំមិនចង់ប្រាក់ចំណេញបង20ដុល្លារ30ដុល្លារដែលខ្ញុំចំណេញពីបងយកមកលក់មុខខ្ញុំឯងបាទអត់ទេបងព្រោះតាកិត្តិយសខ្ញុំស្អុយស្អុយហើយវ៉ាវចាំមកបងជ្រើសរើសជប់ហាក់ខ្ញុំជាជំរើសទី1ជំរើសទី1មិនអាយមកខប់បងខាត់បែបមលិសុំបាច់តាមមួយវិនាទីរបស់ឈាមជើងចំមហាខ្ញុំសឹងសឹង20បងមួយខែ80បាទជួយ Air 1 Air 1មកខាន100ដុល្លារជាងតម្លៃ10000ដុល្លារជាងបាទខ្ញុំចាំមកពីសេតទៅកាលុយក៏អត់បងសម្រាប់លុយបងមុនចាប់បងមុនក៏បានអត់ក៏បានដែរបាទបងមិនលក្ខខណ្ឌឲ្យបងជ្រើសរើសលក្ខខណ្ឌទី1អត់លុយក៏អត់ណាធានាអត់ត្រូវប្រចាំចាប់ពី3ថ្ងៃបានម៉ូតូលក្ខខណ្ឌទី2មានលុយចូលរួមមិន200 300ដាក់ប្រាក់បាច់ថ្ងៃនៅថ្ងៃបាល់ល្ងាចលក្ខខណ្ឌទី3មានលុយចូលរួមមិន600 700ដាក់ព្រមជុកលៀងតែមកលើការប្រម៉ូសិនជួយបងជួយសិនឡើយអូសិនអូយវ៉ាវថៃអាយ៉ាបាក់ម៉ូតូថ្លៃប្រហែលប៉ុន្មានយូ500យូបង500យូតម្លៃ3000ដុល្លារជាងមានជួយបង3000ដុល្លារជាងមានអូយូនឹងខ្លាំងណាវ៉ាខ្ញុំអរគុណច្រើនមកតាសម្រាប់ការគាំទ្របាទគាំទ្រជាមួយនឹងហាងប្រាក់សម្បត្តិក៏ដូចជាជឿទុកចិត្តជាមួយនឹងអ្នកខ្ញុំផ្ទាល់អាយយូបងអរគុណច្រើនដែលតាំងតតាមដាជាមួយគ្រប់ការឡាយរបស់អ្នកខ្ញុំផ្ទាល់វ៉ាវអ្នកខ្ញុំនឹងសន្យាថាសន្យាថានឹងធ្វើឲ្យល្អជាងនេះអាយយូអរចាមកទៅបងជាមួយនឹងការវ៉ាសគីហ្សិតពីអាហារពីអាហារសិតសិតពី2000ដុល្លារជាងបងមួយខែ90ដុល្លារជាងមានជូតបងមួយខែ90ជាងបងមួយខែ90ដុល្លារជាងហើយបងមកឆ្ងល់ទីមួយបងតអគ្នាខ្ញុំតែនៅឃើញខមមិនបងតអគ្នាដែរគាត់ខមមិនទីមួយបងថាគាត់ថាញ៉ៃលឺអញ្ចឹងទីមួយខ្ញុំដាក់ម៉ៃបាទខ្ញុំមកដាក់ម៉ៃគឺស្រែកតលឺឯងបងបងខ្លាចលឺឯងខ្ញុំញ៉ៃម៉ៃប៉ុណ្ណឹងឯងអ្នកខ្លាចអត់លឺហងវ៉ាវទីពីរដោយសារតអតិថិជនច្រើនចឹងទៅមួតចែកចោលចោលខ្លាំងអញ្ចឹងខ្ញុំគាត់និយាយឲ្យលុបសម្លេងបងឯងគាត់នៅខាងក្រៅអញ្ចឹងមកខ្ញុំនឹងញ៉ៃតិចទៀតស្មាននឹងសម្លេងដែលគាត់និយាយឲ្យតែខ្លាចអត់បងមកតគ្នាគាត់ត្រូវយកអត់កូនគាត់មកទូទូចអញ្ចឹងត្រូវរត់លេងរត់អីអញ្ចឹងខ្ញុំត្រូវនិយាយឲ្យលុបសម្លេងគាត់អញ្ចឹងបងតាគ្នាអញ្ចឹងបងបាច់ប្រកាន់ជាមួយនឹងការនិយាយស្ដីរបស់ខ្ញុំលឺឬក៏តិចគេមនុស្សកាត់មកអត់អាចបញ្ជាខ្លួនឯងថាអូកាត់មកត្រូវតែស្អាតកាត់មកត្រូវតែនិយាយតិចកាត់មកត្រូវនិយាយព្រោះហ្នឹងទៅឯងអត់កើតទេដោយសារតែកំណើតកាត់មកវាបែបនេះវ៉ាវគេអត់កើតទេអូគេជាមួយនឹងការវ៉ាសគីអាយ៉ាកាវ៉ាស្គីហ្សេតពីអាហារតម្លៃ3000ដុល្លារជាង3000ដុល្លារស្រាញ់ចាំមកឆាចូលໄພតែតាមរយៈលេខទូរស័ព្ទមកតនេះបងរំលងមួយខែ90ដុល្លារជាងបាទ90ដុល្លារតានេះជូនមកមួយឆ្នាំបកបានរបស់ជូនបងមួយទៀតវ៉ាបកបានរបស់មួយទៀតស្រាញ់ពេញចិត្តជាតែសាកទៅថាល្អចាញ់យកចាញ់ញ៉ាំយកចាញ់ពីហាងអាឡាជីសិន9ដុល្លារជូនមើល9ដុល្លារជូនបងជីសិន9ដុល្លារជិះដល់ពីអាហារជី HS CLS GMT GI ទៀតបាទជីជូនបងមើលទាំងអស់មកមានក្រុមមកក្រុមណាក្រុមស្រីក្រុមម្ដាយជូនបងអាយ៉ាមានជូនបងទាំងអស់មកទឹកថ្មីអូតូដាក់លេខឆ្កល់ឯងមានទាំងអស់អាយយមានទាំងអស់បងមកទឹកថ្មីអូតូដាក់លេខឆ្កល់ឯងមានទាំងអស់ CB4042 2000ដុល្លារក្រៅដល់3000ដុល្លារស្ដាប់មានជូនបងតាមខែតាមខែចុះបានខែកណ្ដាលកំពុងចាំកំពុងស្ពើសៀមរៀបកោធំកោដៃព្រៃជំនះព្រៃព្រៃរូបានបាទ CR2 5000ដុល្លារ90ដុល្លារដល់3000ដុល្លារស្ដាប់តានេះជូនបងមួយឆ្នាំតាមជូនបង6មុខបងបានបងមួយទៀតមកហេសនាចាត់ការកាសាមកបងកាសាបីមុខបងធ្វើការតញ្ញាបានសបោកុសលលិខិតបច្ចេកបែកហែកាកាសាបីមុខបងរស់ស៊ីតញ្ញាបានមកសបោកុសលមួយបាទញ៉ៃតញ្ញាអរគុណច្រើនមកតណាបងបងអ្នកក៏ចូលចិត្តខ្ញុំក៏ដូចជាជឿទុកចិត្តជាមួយនឹងហាក់ខ្ញុំអាយយោអ្នកក៏រៀបដៃដល់លោកគ្រប់អរគុណបងពេលចងាយបាទអរគុណខ្លាំងមែនទេអរគុណខ្លាំងមែនតសម្រាប់ការស្លាញ់ចូលចិត្តនិងគាំទ្រជាមួយនឹងពេកនឹងខ្ញុំផ្ទាល់តែម្ដងអូអេមិនឥឡូវខ្ញុំនឹងធ្វើការជិះជាមួយនឹងការវ៉ាសគី Z900 ជួយបងមើល900 CC ជួយបងកំឡុង900 CC 900 CC ប្រព័ន្ធ ABS ទៀតម៉ូតូកណ្ដាលពន្ធតម្លាក់កុងតឺន័រអត់ទាន់ប្រើនៅសក្កម៉ែអត់ទាន់ប្រើសក្កម៉ែបងសមាជិកប្រើប្រព័ន្ធ ABS ម៉ូតូដែលមានប្រើប្រព័ន្ធ ABS ម៉ូតូល្អខ្លាំងម៉ូតូល្អខ្លាំងណាបងចាប់ប្រាំង1 C 5 2ចាប់1 C 2វាខុសពីអាអត់ប្រើ ABS វ៉ាវសម្រាប់ម៉ូតូផ្ទាល់ខ្ញុំដឹកខ្លះខ្លះអីយ៉ាខ្លះខ្លះណាបងខុសឆ្កងកន្លែងណាអីបងបងបាយប្រកាន់ទេអាយយអាយយវ៉ាវការវ៉ាស៊ីសិត900ការវ៉ាស៊ីគីសិត900ណាស់ណាស់មានកម្លាំង900 CC 900 CC ប្រើប្រព័ន្ធ ABS ចាក់1 C2 ចាក់1 C2 កាន់ឯកសារ3មុខបងធ្វើការតាញ់ឲ្យបានសម្រាប់ខ្លួនសារនិខិតចេះបាក់ហើយកាន់ឯកសារមកបងមលោះបងមលោះបងមានលុយសុទ្ធទិញលុយសុទ្ធមានលុយសុទ្ធទិញមានម៉ូតូចាស់វាយដល់ម៉ូតូថ្មីមានគ្រប់សេវាកម្មជួយបងមានគ្រប់តម្លៃ8000ដុល្លារជាង8000ដុល្លារជាង8000ដុល្លារជាងជាមួយនឹងការវ៉ាសគី900 900 CC បងម៉ូតូកណ្ដាលពន្ធតម្លាក់ពន្ធតម្លាក់អត់ទាន់ប្រើនៅស
sắp không nên chắc nó sẽ chi bán kia mà thôi thôi mà lại xảy cái chi bán này mà chắc bắt tao mà đủ phố chi hê mà tao thôi mà lại mình bán bởi tao xử nghe tao mà đủ phố chi hê mà đủ xảy cái chi bán này mong sẽ bắt chân chân nè cả là một con xe xe của tao tao mà tao xong chi chú bông mà bán này xong khai chân mà chắc bị tắc chân à lộ xong khai chân mà hai quý bật hoa hồn anh hạc chung miên lộ bật hoa đại miên kia là phiếp chút bông nâng miên ca tầm lộ khó trai chút bông nâng miên ca thì liên khó trai chút bông chân lại quên đâu bởi tên này nóng ca đại cái xa chung là hạc chung quên mà liên là bọc bông miên xa hạ bỏ giọt bầm hồn tôi chú bông bông là một chung cả đời tôi chú bông tích chung là vì thay na cả đời có bông nơi ta chị ạ tên thì chung chung thì nhóm trai ta lộ mà tao đại miên kia là phiếp hồn xong ba chân vì hạc chung bông xa bàn chân luôn luôn nào สำหรับบ่มาตักเนียจ่ายเต้นเนี่ยลุ่มเนี่ยลุ่มมาตัวเชียวยกกระเจ้าเต้นแต่ช่วงจิตสตั๊กเขาเต้นช่วงจิตสตั๊กอาเต้นแต่ช่วงจิตสตั๊กว้าวแล้วบ่มาแล้วก็จังเบิ้มเต้านายมุ่งเจ็บบ่มคือเจ๊อ๋อแล้วอ๋อช่องมาห้างมาโต้ท่อมไหนชีล้างขาดล้างไปล้างพนมไอ้เหี้ยอ๋อช่องมาห้างมาโต้ท่อมไหนชีล้างขาดล้างไปล้างพนมไอ้เหี้ยสำหรับจัดว้าวข้างนี้ขาดเพลียงเตี้ยข้างนี้เพลียงเตี้ยบ่มจังเหี้ยชี
ងប្រាំម៉ូតូកណ្ដាប៉ុនតលាក់កុំតលាក់អត់តាន់ព្រោះនៅសុខខ្មែរកង់ទឿបាទម៉ូតូកង់ទឿទៀតបងអីចាអីយ៉ូយអែមែនតែនវ៉ាវនិយាយតើដបងប៉ុណ្ណាលក់ខ្លាចដកគ្នាភ័យដកឃ្លៀងម៉ូតូធំហ្នឹងតើម៉ូតូជិះខ្លួនឯងបដាខ្លួនឯងរួចផងឥឡូវតើឥឡូវបដារួចរួចទេបងសំខាន់យើងសួននឹងម៉ូតូវ៉ាវបងសាយសាយខ្លាចក៏ចង់ជិះក៏ថាតោតើខ្លាចខុកធ្ងន់ណាបងខ្លាចធ្ងន់បងខ្លាចខ្លាចអូខ្លាចខ្ញុំជិះទៅមិនសមឬក៏មិនម៉េចតែយើងគិតថាសមសមអីហ៎សមសមអីបងសំខាន់យើងគិតថាខ្លួនយើងសមសមអីតែខ្វល់ពីសម្ដីគេនិយាយតែតែខ្វល់តែហ៎អត់មានបានយកលុយគេមកទិញហងបានយកលុយគេមកទិញអត់បានយកលុយគេមកបងហងអត់ទេបងតែយើងគិតថាសមសមណាបាទអូយ៉ាតែយើងគិតថាខ្លួនឯងយើងតែយើងគិតថាយើងល្អល្អល្អៗអេសំខាន់យើងជឿជាក់លើខ្លួនឯងបាទសម័យសុំមកសុំណា7000ដុល្លារស្ដាប់ដុកទី8000ដុល្លារជាងបាទ BMW S BMW S 1400ដុល្លារជាងមានជូតបងមានជូតបងតាមបងមានក្រុមមកក្រុមមកក្រុមសេរីក្រុមម្ដាយជូតបងមកតន់តម្លៃចាប់ពី1500ឡើងដល់20000ដុល្លារជាងមានជូតបងមានជូតបងទាំងអស់តាមបងអីមកចាំមើលម៉ូតូមួយណាចង់បានម៉ូតូមួយណាគេសន20ដុល្លារមកគេសន20 125ដុល្លារវាបើជាង150ដុល្លារវា3ជើងប្រាស្មាត់គេប្រាតេឡេអាយ៉ាមានជូតបងទាំងអស់បងជូតមកនៅហុងដាក់អាចាប់ពី50055ហៀសមាជិកម៉ូតូកណ្ដាប៉ុនតលាក់កុំតលោអត់ទាន់ប្រើនៅសុខខ្មែរអត់ទាន់ប្រើសុខខ្មែរមកជើម៉ូតូនេះជើតាជិះជិះបានមកខែចាប់បងលុយចាប់បងលុយគេតលាក់ជួនមក2ឆ្នាំខាងជួនបង7មកហៀសមាជិកផងដែរយ៉ាហៅម៉េចបងតលាក់យក4000អាជាងសេរី05បាទសេរី05សេរី05ជិះដល់09សម័យនេះហើយហើយយោស្អាតមែនទេមកសមាជិកម៉ូតូនេះនៅតែធន់នៅតែអឹមនៅតែក្លៀបនៅតែហើយសុំនៅតែមានគេជិះនៅតែមានគេជិះបងមកតគ្នាឡើយចូលចិត្តបោះតង់ណាបាទចូលចិត្តខ្លាំងមែនទេបងមកតឡើងផ្លៃឡើងខែឡើងភ្នំណាអាយ៉ាចូលចិត្តមកគេអេជាអាចឬក៏ជិះស៊ីអស់ឲ្យដូចគ្នាបាទអូជាតាមបងអូយស្អាតហើយបាទស្អាតហើយណាបងបងណាធ្វើការឲ្យរស់ស៊ីឲ្យខ្វះឯកសារណាមួយខ្វះលុយថាការសម្រាប់ការទិញម៉ូតូឲ្យជ្រើសរើសយកហាងខ្វះសម្បត្តិមកបាទសម្បត្តិជាជំរឿនទី1បងចង់ដឹងពីតម្លៃម៉ូតូណាមួយចង់តថ្លៃម៉ូតូណាមួយឆ្នាំចូលពេកតែតាមរយៈសាប់ឆ្នាំចូលពេកតែតាមទូរស័ព្ទស្លាញ់តូនយកតូនស្លាញ់ធំយកធំស្លាញ់មកទឹកយកមកទឹកស្លាញ់ថ្មីយកថ្មីអូតូយកអូតូដាក់លេខយកដាក់លេខបាទស្លាញ់មួយណាយកមួយណាមកខែ7មកខែ8មកខែ9មកខែ100តាមសមត្ថភាពបាទតាមសមត្ថភាពបងអាយយកចាប់ពី18ឆ្នាំឡើងទៅបងបានខែ3ដុកពី5ជាង305 3000ដុល្លារស្ដាំបងមកខែ90ដុល្លារជាងមកខែ9ជាងបងឆ្លាក់លេខ3ហៀមកតូននេះមកទឹកហៀចាប់មកថ្មី4000ដុល្លារជារហូតដល់5000ដុល្លារជាងមានជូតបងតាមមានជូតបងតាមទៅបងអូខេឥឡូវបងចង់មើលមកតូនឲ្យគេទៀតបាទចង់មើលតូនទៀតបងតលាជាក៏មិនតលាជាសំណួរអនជីជូតបងមើលបាទជីជូតបងមើលសុំទូរស័ព្ទតិចអូខេសុំអានខមមិនគាត់មួយអាយ៉ាមានគេទៅសុំមើលគ្លីកសូន20បងគ្លីកសូន20ហៀចាំចង់ម៉ោងបាទគ្លីកអីគេបាទជាមួយនឹងប្រភេទម៉ូតូអូខេតាមយក250យក250តែរៀងជាគៀងប្រែងហេះសម្លាញ់ចិត្តអាយ៉ាបងមកគាត់ចាំបានរួមរងកានកានឯកសារតា2 3ស្លឹកមកបានម៉ូតូជុតជីហីបាទម៉ូតូយកទៅជីហីបងតែកណាកូពីម៉ូតូថតចំណងចាំបានម៉ូតូជុតជីហីវ៉ាវអែមែនទេបងមកសម្លាញ់ចិត្តជាមួយយកការរៀងជាគៀងប្រែងតឡាយ3000ដុល្លារស្ដាំ3000ដុល្លារស្ដាំជាមួយនឹងហងណាអាចតឡាយ4000ដុល្លារជាង4000ដុល្លារជាងអាយយោសាមិនដែលបងសម្លាញ់អាយ៉ាបាទអត់សាប់ឡាយបានទេ
bông? Ông sắp bị bông phải mỏi lá miên chút bông. Nói cho mỗi nàng đục ca đi chứ kiếm phải hiếm. Ây, dạ xa bọc kê bông. Sao xin chút bông? Sao xin chút bông? Sao xin chút bông? Sao dạ tay mình ọc khai chị ông này lời măng. Ây, dạ. Rồi bọc rộng hôn original. Rộng hôn original. Ok, tên nghĩa chút bông bạp đi. Hàng phá sắp bắt xin ông xin ông mọc bình đi ấy. Đồ cái đó chỉ kiếm phải đầm đáy mây bốn là chiên. Mây bốn là sẵn hiệp bom mà khai cao sắp đá lan sân. Ta mà ngày mà mượn phí bốn tỏ sao sẽ phải cả bông lôi đây. Mà ngày mà mượn phí bốn. Thưa ca rung chát thua ca sầm nóng nè. À nào mai sân tới sắp rung bằng riêng bà lý tế hiên phê em bông mai tập ôn. Nông quanh khát cái đá cả bông trang cả bông xua xìm riêng to thông cọt đáy bệnh. Cảm ơn bệnh nào rủ bài ca bà đang cho cả bàn. Dùng mà sân làm phép tới lại viên của bốn ở chiên. Chịp bác tới lại viên phí bốn là chiên miên chút bông. Chị ăn thay chút bọ, chị ăn sẽ là chút bọng bờ. Ai
ីចាស់ជាមួយនឹងប្រភេទម៉ូតូចាស់មហាអឹមស្លាស៊េរីសូត18តាមផុសតាមដែរជួយបងតាមផុសតាមដែរជួយបងហើយយ៉ាក់ស្ទាត់មែនតើបងបងសមាជិកបងណាចង់បានខ្លះបាទចង់បានហ្នឹងបងបងណាចង់បងនៅលោកខ្លះអីយយបងណាចង់ទិញចលោសិតខ្លះចង់ទិញចលោសិតជាមួយនឹងចាស់មហាអឹមស្លាស៊េរីសូត18ម៉ូតូនេះបងមួយខែ80ដុល្លារមួយខែ80ដុល្លារម៉ូតូកដាពុនតលាក់កង់ទៅដល់អត់ទាន់ក្រោយនៅសុខខ្មែរការព្រីមម៉ូតូដាក់ជួយបងបងខ្លះជាម្ចាស់ម៉ូតូចាំពេញសិតតាំងពីឆ្នាំដល់បងនៅជាប់ចាញ់តោះត្រង់ណាដូចខ្ញុំមិនពេញចិត្តកន្លែងណាដូចថ្មីតែលើពេញឆ្នាំខែ7មកបងបានរបងអាយយកចាប់ពេញដល់8ឡើងទៅបងបានខ្ញុំចាប់ប្រុសស្រីជីបានតែគ្នាមិនច្បាច់ទៅសញ្ញាដឹងលើភូមិសកាត់មិនបាច់ទេមិនច្បាច់ដល់ផ្លាត់ដៃផងតាមិនបាច់ទេមិនច្បាច់មានឯកសារស្រីមកទុកមិនបាច់ទេមិនច្បាច់មានអ្នកគ្នាមិនបាច់មានអ្នកគ្នាអាយយកចាប់ពេញដល់8ឡើងទៅបងបានបាច់ទេបងស្នាយក្រុមមកក្រុមណាក្រុមស្រីក្រុមម្ដាយមានជួយបងតោះអូមានជួយបងយកមកតើតែជិះខាង4ខែ11ចាប់បងលុយអំស្រាសនៅបបាយម៉ូតូកដាពុនតលាក់កង់ទៅលោអត់តាន់ផលសុខម៉ែមិនស្គាល់ប្រាសម៉ូតូខ្ញុំចង់តែជិះមកមួយខែចាប់បងលុយយ៉ាមួយខែចាប់បងលុយមួយខែ80ដុល្លារហៀសម្បញ្ចុះទៅលុយពេញឆ្នាំខែ7មកខាងជួបងប្រមុខរុញរ៉ាន់ហៀសម្បញ្ចុះតាមឯកសារបងតាមឯកសារ3មុខបងធ្វើការអតញ្ញាតបានសម្បើកុសលកាត់បច្ចេកខែតាមឯកសារ2មុខបងរស៊ីអតញ្ញាតបានមកសម្បើកុសលមិនជាប់ម៉ូតូយកទៅជិះបានម៉ូតូយកទៅជិះបានធ្វើការទៅធ្វើការធំរស៊ីទៅរស៊ីធំមកបានបងធ្វើការរងចាក់ធ្វើការសំណងនេះអារាមសន្តិសុខគ្រូបង្រៀនបរិទេសហ៊ុនបីអំបងបានគ្នាអីយយលុយមែនទេបងកាន់តែកដាស់ពីរបីស្រកមកបានម៉ូតូយកទៅជិះម៉ូតូយកជិះកាន់តែកដាស់កុបេម៉ូតូធំចម្លងមកបានម៉ូតូយកជិះដូចគ្នាអូវ៉ៃមែនទេបងអំទេសុននៅបបាយម៉ូតូកដាស់ពុនតលាក់កង់ទៅដល់អត់តាន់ផលសុខម៉ែម៉ូតូនេះបងមួយខែ80មួយខែ80ដុល្លារបងអូខេចុះម៉ូតូនេះទៅជិះខាង9ខែ11ចាប់បងលុយបងលុយឯគេបងសំណាយអូខេបងចាំមើលម៉ូតូឲ្យទៀតបាទចាំមើលម៉ូតូឲ្យទៀតជួយតលាជិះកំមិនតលាជិះសំណងអត់ជិះជួយមកមើលបងជិះជួយមកមើលទាំងអស់បងតើក៏មានធំក៏មានតក៏មានថ្មក៏មានអូតូក៏មានដាក់លេខក៏មានឆ្កាស់លេខក៏មានដែរគ្រប់មកគ្រប់មកបងមានជួយមកអំទេ3000ដុល្លារជាងមានហេអំទេបាទ3000ដុល្លារជាងអំទេ3000ដុល្លារជាងមានជួយបងស្លាញ់ចុងមកឆាចុងភ័យតែតាមយ៉ាងលិសាប់បាទតែតាមយ៉ាងលិសាប់បងស្លាញ់ចុងមកឆាចុងភ័យតែតាមយ៉ាងលិសាប់ហេស្លាញ់ចិត្តអីយអាចចង់មើលម៉ូតូចិត្តតែជិះកំមិនតលាជិះសំណួរបាទបងជិះជួយបងមើលទាំងអស់មកខែចិនមកខែ5មកខែ9មកខែ100តាមសមត្ថភាពមកខែចិនមកខែ5មកខែ9មកខែ100តាមសមត្ថភាពបងវ៉ាវបងប្តីអ្នកណាឈប់កាត់កាំងឯណឹងបងប្តីអ្នកណាឈប់កាត់កាំងឯណោះហេះសមាជិកអីយយពិសេសស្លាញ់ពេញចិត្តជិះតែសាកកថាល្អចាំយកចាញ់យកចាញ់ពីហាំតោះត្រូវណាបងដោថ្មីមិនពេញចិត្តកន្លែងណាបងដោថ្មីបងដោថ្មីទាំងអស់បងហើយចង់មើលម៉ូតូចិត្តតែជិះកំមិនតែជិះសំណួរឆាជាប់ពេកតែតាំងយកសាច់ចង់តថ្លៃម៉ូតូណាមួយបាទចង់តថ្លៃម៉ូតូណាមួយចង់ណាស់ពេញតម្លៃម៉ូតូណាមួយហេះសមាជិកអីយ៉ាអូអ្នកលក់តលេងរួចចាវ៉ាវបាទចាំមកមកតែក៏ចាំបានម៉ូតូយកជីចាំបានម៉ូតូយកសម្រាប់ប្រាក់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិតែម្ដងតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកទៅជីបងកាន់ឯកសារ copy 2 3សាបងអាចយកម៉ូតូយកទៅជីបានម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូតាក់លេខម៉ូតូឆ្កាលេខបងមានជួបបងទាំងអស់តែម្ដងស្មារតីបងរួមតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកទៅជីបងធ្វើការបងកាន់ឯកសារ3មុខអតសិមាន1សៀវភៅគ្រួសារ1ចង់ស្លាកបាប្រខែ1បងរស់ស៊ីបងកាន់ឯកសារ2មុខអតនិមាន1សៀវភៅគ្រួសារ1បងអាចយកម៉ូតូយកទៅជីបានម៉ូតូគ្រប់ម៉ូគ្រប់ម៉ាក់គ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជួបបងទាំងអស់តែម្ដងឲ្យតែបងចង់បានកំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមម៉ូតូចង់ទិញចលឺសតចង់វាយដឺម៉ូតូកំភ្លេចជាមួយនឹងហាងបងតាមម្ដងបាទជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង 150cc សេរី018តម្លៃវាត្រឹមតែ3000ដុល្លារតែប៉ុណ្ណឹងបងយកម៉ូតូយកទៅជីបានក្រុមលោកជួបបងត្រឹមតែ1ខែ90ដុល្លារទេបង1ខែ90ដុល្លារបងយក CB យកទៅជីបានបងយក CB យកទៅជីជីបាន1ខែចាំបងលុយគេបងបងធ្វើការតូចបងធ្វើការធំបងរត់ស៊ីតូចបងរត់ស៊ីធំអាចដាក់ពាក្យបងរវល់បានទាំងអស់តែម្ដងជាមួយនឹងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាតែចង់បងរមម៉ូតូចង់ទិញចលុយសតចង់វាយដល់ម៉ូតូកុំភ្លេចជាមួយអ្នកបងប្អូនម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជួយបងទាំងអស់តែម្ដងមិនថាបងចង់បានមួយណាបងមិនយកមួយណាមកបងមានគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលជួយបងតែម្ដងឲ្យតែបងចង់បានកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាបាទជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង 750cc បាទតម្លៃវាត្រឹមតែ 3000 ដុល្លារជាងមកណា 3000 ដុល្លារជាងមានជើងបងតាមម្ដងក្រុមលោកជើងបងត្រឹមតែ 1 ខែ 90 ដុល្លារទេបង 1 ខែ 90 ដុល្លារបងយកម៉ូតូយកទៅជីបានបងយកម៉ូតូយកទៅជីបាន 1 ខែ 3 បងលុយឯគេជាមហាមិខិនតម្លៃវា 2000 ដុល្លារស្ដាងមកណា 2000 ដុល្លារស្ដាងមានជើងបងតាមម្ដងចឹងមកមកតែក៏ចង់បានម៉ូតូយកទៅជិះចង់បានម៉ូតូយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិស
េវាកម្មបងរមូតាបងគ្រាន់តែកាន់តែកសាមកបងបានម៉ូតូយោអាជីសេវាកម្មបងរួមតែមាន3លក្ខខណ្ឌជាបងលក្ខខណ្ឌទី1បងបងគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងតែកសាព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានសែកបាទលក្ខខណ្ឌទី2បងបងគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងតែកសា1ម៉ោងបានម៉ូតូយោអាជីម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស្រីគ្រប់ពណ៌គ្រប់ដែលបងមានជួងបងទាំងអស់បាទអំទីតម្លៃវា3000ដុល្លារស្ដាប់ណា3000ដុល្លារជាងមានជួងបងតាមម្ដងបាទអាចដូចកំណាំង200សេរី015បងជួយឆាតចូលពេទ្យតម្លៃវាចាប់ពី2000ដុល្លារជាងឡើងទៅលើមានជួងបងតាមម្ដងបាទទីតាំងហាងបងមាននៅបណ្ដោយផ្លូវគូសាអូរស្័យទល់មុខនឹងសាលាសង្កាត់បឹងផលិតជាហៅហាងចូលប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បង់ក្នុងម៉ូតូចង់ទិញជាលុយសុទ្ធចង់វាយដងម៉ូតូកុំភ្លេចជូនអ្នកហាងបងសេវាកម្មបង់រួមដែលបងគ្រាន់តែកាន់ឯកសារមកបង់ម៉ូតូយោអាជីសេវាកម្មបង់រួមដែលមាន3លក្ខខណ្ឌជូនបងលក្ខខណ្ឌទី1បងមកតែគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងឯកសារព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានសែកលក្ខខណ្ឌទី2បងមកតែគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងឯកសារ1ម៉ោងបានម៉ូតូយោអាជីលក្ខខណ្ឌទី3បងមកតែគាត់អត់មានលុយសោះបងគ្រាន់រងចាំរយៈពេល2ទៅ3ខែបងអាចយកម៉ូតូយោអាជីបានបងបាទ CBR 2 ហាងតម្លៃវាត្រឹមតែ2000ដុល្លារឡើងទៅលើមានជួងបងតាមម្ដងបាទ CB កាហ្វេតម្លៃវា2000ដុល្លារជាងណា2000ដុល្លារជាងដល់3000ដុល្លារស្ដាប់មានជួងបងតាមម្ដងចាំមកមកក៏ចង់បានម៉ូតូយកទៅជិះចង់បានម៉ូតូយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិដែលមានទីតាំងនៅបណ្ដោយព្រះគ្រូសាអូរស័យទល់មុខនឹងសាលាសង្កាត់បឹងផលិតជាហៅហាងឈប់ប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងសម្ភារៈចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បង់សម្ភារៈម៉ូតូចង់ទិញជាលុយសុទ្ធចង់វាយដងម៉ូតូកុំភ្លេចជាមួយនឹងហាងបងប្អូនម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស្រីគ្រប់ពណ៌គ្រប់ដែលបងប្អូនមានជួងបងទាំងអស់តាមម្ដងឲ្យតែបងចង់បានបងរួមរងកានឯកសារមកបងបងកានឯកសារបងបានម៉ូតូយកទៅជិះបងចង់បានមួយណាបងយកមួយនឹងម៉ូតូមួយទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូយ៉ាងម៉ូតូតាឡេម៉ូតូឆ្កាឡេបងប្អូនមានជួងបងទាំងអស់ប្រាក់ជាមួយនឹងប្រភេទម៉ូតូ Honda CBR កម្លាំង 150cc តម្លៃវាត្រឹមតែ $1,500 ដុល្លារទេបងណាម៉ូតូមួយនេះលក់ជួងបងត្រឹមតែ $1,500 ដុល្លារមានជួងបងតែម្ដងចឹងមកមកតែក៏ចង់បានម៉ូតូយកជីចង់បានម៉ូតូយកទៅប្រើប្រាស់ព្រោះរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកទៅជីបងម៉ូតូមួយណាតែបងសាញ់ម៉ូតូមួយណាតែបងពេញចិត្តកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិសេវាកម្មបងរមូតតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជីសេវាកម្មបងរមូតតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកទៅជីមិនប្រកាន់ការងារបងមិនប្រកាន់មុខរបស់បងប្រាក់ចំណូលបងចាប់ពី150ដុល្លារឡើងទៅអាយុចាប់ពី16ឆ្នាំឡើងទៅបងយល់បានទេបងមិនថាបងនៅតែជួលនៅតែខ្លួនឯងអាចដាក់ពាក្យបងទៅបានទាំងអស់តាមម្ដងបាទចាំបងមកតែគាត់មានចង្អុលពីបញ្ហាម៉ូតូណាមួយពីមកសាប់អូមិនទាន់ពីតម្លៃម៉ូតូណាមួយបងជួយចែកជាតិខ្មិនសួរបងបងបាទ XR ថ្លៃវា3000ដុល្លារជាងណា3000ដុល្លារជាងមានជួងបងតាមម្ដងបាទការវ៉ាត់សិត300ថ្លៃវា3000ដុល្លារស្ដាងណា3000ដុល្លារស្ដាងមានជួងបងតាមម្ដងបាទថែមមួយថាបងថែមជួងបងប្រមុខមួកសាំងប្រេម៉ាស៊ីនសាឡេការគីម៉ូតូបាទមួកសាំងប្រេម៉ាស៊ីនភេសជ្ជៈឬក៏បាយាមួកសាំងប្រេម៉ាស៊ីនតាក្រូឌូក៏បាយាគ្រឿងបំពាក់ម៉ូតូនឹងចាញ់សេវាបានបបោជួងបងមួយទៀតតែម្ដងចឹងមួយនេះក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងខាងប្រាក់សម្បត្តិតាមម្ដងសមាគមបងរួមតែបងគាត់ទៅកាន់ឯកសារមកបបោម៉ូតូយកជិះសមាគមបងរួមតែមាន3លក្ខខណ្ឌជួងបងលក្ខខណ្ឌទី1បងមកតែគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់កសាព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចបានស្អែកលក្ខខណ្ឌទី2បងមកតែគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់កសា1ម៉ោងម៉ាម៉ូតូយកទៅជិះបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស្រីគ្រប់ពណ៌គ្រប់ដែលបងមានជួងបងទាំងអស់តែម្ដងជើងមកតែគាត់ចង់បានម៉ូតូយកជិះចង់បានម៉ូតូយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិតែម្ដងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងមុខចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាតែចង់បងក្នុងម៉ូតូចង់ទិញលើសត្វចង់វាយដងម៉ូតូកុំភ្លេចជាមួយហាងបងតែម្ដងបាទចាំមកតែគាត់ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិតែម្ដងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងមុខចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាបាទដូច200ដុល្លារវា2000ដុល្លារឡើងទៅលើមានជួងបងតែម្ដង2000ដុល្លារឡើងទៅលើមានជួងបងតែម្ដង BMW ដុល្លារវា100ដុល្លារជាងណា BMW ដុល្លារវា100ដុល្លារជាងបងចឹងមកតែគាត់មានឆ្ងល់ពីបញ្ហាម៉ូតូណាមួយឬបោះសាប់អូមិនទាន់ពីតម្លៃម៉ូតូណាមួយបងជួយឆាតទៅផេកខតាមទូរស័ព្ទនេះបងសូមធ្វើការបត់ লাই តប៉ុណ្ណេះអរគុណដល់អតិថិជនចាស់ថ្មីដែលតែងតែគាំទ្រដល់ហាងប្រាក់សម្បត្តិក៏ដូចជាផេកតូចតូចម៉ូតូ Shop អរគុណបងជូនពរបងរស់ស៊ីមានបានគ្រប់គ្រាន់ជួបគ្នានៅ Live វីដេអូពេលក្រោយបងណាអរគុណច្រើនមែនទែនបងអរគុណច្រើនមែនទែនអរគុណណាស់